មូលហេតុដែលប៉មភីសារបស់អ៊ីតាលីមានរាងត្រេត តើអ្នកធ្លាប់ស្គាល់សំណង់បេតិកភណ្ឌដ៏ល្បីរបស់អ៊ីតាលីដែលមានឈ្មោះថាប៉មភីសាឬថាវើអូវភីសាដែរឬទេ ហើយអ្នកធ្លាប់ឆ្ងល់ដែរឬទេថាហេតុអ្វីបានជាសំណង់បេតិកភណ្ឌដ៏ស្កឹមស្កៃមួយនេះមានលក្ខណៈត្រេត ប៉មភីសាឬថាវើអូវភីសាមានទីតាំងស្ថិតនៅក្នុងទីក្រុងភីសាប្រទេសអ៊ីតាលី អគារនេះត្រូវបានចាប់ផ្ដើមកសាងដំបូងនៅឆ្នាំ1173 ហើយត្រូវបានបញ្ចប់ជាស្ថាពរនៅក្នុងឆ្នាំ 1399 ប៉មភីសាក៏ត្រូវបានគេស្គាល់ក្នុងឈ្មោះផ្សេងទៀតថាជាអគារ Leaning Tower of Pisa និង Bell Tower of Pisa ផងដែរ សំណង់ប្រវត្តិសាស្ត្រដែលមានវ័យចំណាស់នេះ គឺជាអគារព្រះវិហារសាសនាគ្រឹះនិងអគារតម្កល់កណ្ដឹង ជាអកុសលដោយសារតែកត្តាសង្គ្រាមនិងបំណុល ការដ្ឋានសាងសង់អគារនេះត្រូវបានអាក់ខានជាច្រើនលើកច្រើនសារ ជាក់ស្ដែងវិស្វករសាងសង់សំណង់នេះមានចំនួនរហូតដល់ 4 រូបបន្តបន្ទាប់គ្នា រឿងរ៉ាវដែលតាក់ទងនឹងការត្រេតឬផ្អៀងចំហររបស់អគារនេះ គឺដោយសារតែសំណង់អគារត្រូវបានកសាងស្ថិតនៅលើសណ្ឋានដីមានលក្ខណៈទន់ ពីដើមឡើយសំណង់អគារនេះមានចំហរត្រង់ធម្មតានៅពេលសាងសង់បាន 2 ជាន់ ប៉ុន្តែក្នុងឆ្នាំ 1178 នៅពេលដែលសាងសង់បានកំពស់ 3 ជាន់ ក្នុងចំណោម 8 ជាន់ ដីនៅទីនោះចាប់ផ្ដើមទន់ ដែលជាហេតុធ្វើឲ្យសំណង់ផ្អៀងពីមួយពេលទៅមួយពេល អស់រយៈកាល 800 ឆ្នាំជាងក្រោយមក អគារនេះមានកម្ពស់ 55 ម៉ែត្រ ដែលកម្ពស់ដើមគឺ 60 ម៉ែត្រ ហើយគេបានរកឃើញថា ក្នុងមួយឆ្នាំមួយឆ្នាំ អគារនេះអៀងអស់ពី 1 ទៅ 2 មីលីម៉ែត្រ បច្ចុប្បន្ននេះ អគារ Tower of Pisa មានកម្ពស់ខាងទាប 55.86 ម៉ែត្រ និងកម្ពស់ខាងខ្ពស់ 56.67 ម៉ែត្រ ហើយមាន 251 កាំ ទាំងស្រុងគឺ 14,500 តោន វិស្វករចំនួនមុនបានព្យាយាមកែច្នៃជាន់ខ្ពស់ៗដែលកសាងរួច ឲ្យមានរយៈកម្ពស់ទាបជាងមុន និងកន្លែងដែលផ្អៀងឲ្យខ្ពស់ជាងមុន ប៉ុន្តែមិនទទួលបានលទ្ធផលវិជ្ជមានទាល់តែសោះ ពោលគឺអគារនេះចេះតែត្រេតបន្តិចម្ដងបន្តិចម្ដង គួរបញ្ជាក់ផងដែរថាសំណង់ប្រវត្តិសាស្ត្ររបស់អ៊ីតាលីមួយនេះ ត្រូវបានចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅក្នុងឆ្នាំ 1987